ដែលជាកម្ពុជាមិត្តភាពនោះគឺដណ្ដើមប្រាក់លានបងដែរបាទឥឡូវទស្សនាទៅទឹកទី1បាទសុភជ័យនឹងរឿងសុភ័ណ្ឌ ស្រាំមើលជើងលោកស្រាំលោកឆ្វេងសងទៅវិញតាប្រោធាក់មើលជើងស្រាំធាក់ស្រាំសងទៅវិញទាត់ឆ្វេងបាទសងស្រាំ ទាត់ឆ្វេងមើលជើង ជាស្រ័យបងដែរបាទអាឈ្លក់បាទបាទខាងទៅតេះតេះបាទទៅវិញទៅមករវាងកម្លាំងកងទាំងពីរបាទគឺដើម្បីបាទសាក់លបងបាទធ្វើកម្លាំង បាទសុភ័ណ្ឌនេះគេកាត់សក់ខ្លីបានល្អណាស់បាទអញ្ចឹងបបាក់បោចបន្តិចបាទនេះកាត់ឬកោមនឹងទេបាទប៉ុន្តែឃើញមិនដោះដែរបាទបាទជិះកាត់ទៀតលេលេបាទសុភជ័យនេះមកគឺកម្ពស់របស់គេបាទបាទ1.76ឯណោះបាទ ហើយរឿងសុភ័ណ្ឌយើងបានត្រឹមតែ1.94ទេហើយសុភជ័យបានសរុបការប្រកួតចុងក្រោយមកធ្លាប់ឈ្នះហើយនឹងចាញ់បុត្រឆៃទៅទីបានឈ្នះចាញ់ម្នាក់ម្ដងហើយជាមួយនឹងឡុងសុភីក៏ឈ្នះចាញ់ម្នាក់ម្ដងដែរបាទហើយចុងក្រោយហ្នឹងមកគឺឈ្នះអ៊ុំសំរានៅទឹកទី 4 បាទមើលជុំរឿងសុភ័ណ្ឌយ៉ាងម៉េចដែរបាទ លោកស្នាមម្ដាយស្នាមថែមឆ្វេងបានរឿងសវណ្ណពាត់ស្នាមតកងជាប់ជើងហើយទីឯងមកអេអត់ទេណារួញពាត់ឆ្វេងអាយ៉ាខ្ទាស់ជើងហើយបងគេលាស់ខ្លួនធ្វើតាចលើលោកឆ្វេងស្នាមរោទៅវិញ ไซส์สนามมวยจับตึกที่มวยตึกที่2ครับลูกศรไปเมตรเตียสนิกจนเจติกรมนั่งเจติเมตรัยว่าเทศนาในตึกที่2ว่า1-2ที่เกนสเบิร์กท็อปไฟเตอร์ปีปอนด์ดับระเบิด ลูกสามบ้ากระดันได้จะเลอะจะเลอะตรวจช่วยมีจึงบ้าเรียงพัดพายได้เรื่องสวรรค์ตรวจสนามไปสุภิชัยจะเลอะบอกช่วยไม่ได้ตรวจสนามซ้อมกับเวงสุภิชัยลูกสนามไปสวรรค์ ตัวตะกองจอบเชิงตัวโอ้ยเลือกกับออกแต่มันติดบ่าเกิดฮะดักกระกูดก็จะไล่มาเว้นบ่าจะเลอะลูกสนามอะไรลูกช่วยตะกองจอบเชิงบ่า สำนักเตอร์กาไล่เงินวงสนามจงกงช่วยโปรเวงจงกงสนามสนามเตอร์สนามเอาช่วยเตอร์บ่าเลื่อนยากระดานเย่จมไปบ่าบ่าบรรดาการประกวดเจ็บบรรดาเตียนช่วยเงินบ้านสะพานบ่าไปดูจี ลูกเติมมันดาลบ่าตรวจสนามสองตรอกองจวบช่วยช่วยสนามข้าวช่วยมือเดียพด
ៅស្រាំមួយគាត់ឆ្វេងត្រង់ចប់ជើងខ្ទក់បោកអង្គូទៀតហើយបាទអេបាទចែងទុនបាទបើសិនអត់ទុនវាទៅថ្មវិញបាទកញ្ចូនអូនញឹងមិនទៅបាទចលោទាត់ឆ្វេងជាប់ជើងមានហើយណាវាយរាទាត់ទាត់គេថាទាត់លហាឲ្យដល់លហាបាទកុំទាត់លហាហើយយើងបោកមកវិញលហឹមបាទបដូរម្នាក់មួយយើងសុភជ័យគេមកច្រើនដងណាបាទនៅសង្វៀននៃស្ថានីយ៍ទូរទស្សន៍អាស៊ីអាគ្នេយ៍បាទធ្លាប់ស្មើបន្ទុកទីតុងហេបាទជាអ្នកមានចំណៀនបណ្ដាចាញ់រឿងសពន់បាទពីរលើកដែរតែនឹងឈ្នះ3លើកវិញបាទចាញ់ពីរលើកឈ្នះ3លើកឥឡូវសងសឹកទៀតបាទជាមួយរឿងសពន់ជាអ្នកមានវិរមឈ្នះរិទ្ធសរុនបាទជាអ្នកអែមក្លឹមខ្មៅនឹងពីរលើកឈ្នះពុតឆាយរាធីបាទនឹងចាញ់ឈ្នះម្នាក់មួយលើកបាទជាមួយឡុងសាភីក៏ដូចគ្នាហើយឈ្នះអ៊ុំចម្រើនបាទនិយាយចុងក្រោយឥឡូវទឹកទី2ក៏បានបញ្ចប់ដែរអេលីនីបាទឈានដល់ទឹកទី3បាទនៃគូអន្តរជាតិទី2រឿងសុផននិងសុភិឆៃដែលនាំជូនលោកអ្នកដោយស្រាបៀ Gensberg ជួយស្រាបៀឡំងចង្អញលើពីស្រាបៀធម្មតាតិចបាទចុងសប្តាហ៍ជាមួយស្រាបៀ Gensberg កំពេចកវលកំបងបាទឈ្នះរំជុំហ្វរិនជើម៉ូតូយ៉ាម៉ា FZ 1000គ្រឿងលុយសុទ្ធបាទពី5ដុល្លារ100ដុល្លារ1500ដុល្លារនឹងរង្វាន់ជាច្រើនទៀតបាទ Gensberg ជួយស្រាបៀលំងឆ្ងាញ់លើពីស្រាបៀធម្មតាប្រូម្នាក់ជើងទាត់ស្ដាំមកបាទគីឡូយកផន់គេហៅថាកោបាក់នឹងចូលសុបឆៃកំសៅហ៊ានទាត់ស្ដាំមួយបាទទាត់ស្វែងមិនទាន់ដែរបាទពីសុផន់ទាត់ស្ដាំលោកឆ្វេងកូនឈៀងទាត់ស្ដាំលោកឆ្វេងស្ដាំឆ្វេងមួយអូយដល់ណាបាទដៃរបស់សុផន់បាទណៃការបដូរគឺរហ័សហ่าបាទកម្លាំងអាកាសល្អក៏ឡងផុតទៅទាត់ស្រាក់ស្ដាំលោកឆ្វេងតាពីសុផន់ហើយជ្រុលលាល់តិចយ៉ាឆ្វេងទាត់ស្រាំកាឆ្វេងឆ្វេងទាត់ស្រាំឆ្វេងស្រាំអូយយ៉ាដល់លោកកតុកបាទនឹងបងប្រុសឲ្យជាទីគោរពផងសូមលោកកតុកមានសុខភាពល្អបាទដែលបានទៅលេងស្រុកទេបាទបាទចង្គងបាទឥឡូវនេះជាប់ទៅហើយលោកកញ្ញាកដាលញែកបំបីចេញសិនកុំឲ្យជាប់ស្ញេះនៅនឹងបាទអាចលោឆ្វេងបាទសុភជ័យសុផាន់ណាសម្លឹងរត់ប្រឡោះទាត់ឆ្វេងលូកស្ទាត់ស្ដាំលូកស្ដាំបាទសងជើងស្ដាំមកវិញអាការកំពុងតែប្រើក្បាច់នឹងគឺមិនសូវមានការទល់ទេព្រោះប្រើលាត់ស្ដាំលូកឆ្វេងប្រូនវិញទាត់ស្ដាំប្រូមកវិញទីសុផាន់តែការដែលគេប្រើក្បាច់មកយើងអត់ចេះបកទៅវិញបាទគឺយើងមិនសូវមានឱកាសត្រកងជាប់ជើងអាយ៉ាអុយសងសឹកបានមួយហើយសងសឹកបានមួយហើយអញ្ចឹងគឺសងសឹកបានសម្រេចបាទជាមួយនឹងរឿងសុភ័ណ្ឌមែនលំទេបាទគាត់ស្នាមទៅលោជោឆ្វេងទាត់ជួតឆ្វេងសងស្នាមទៅវិញប្រកងជាប់ជើងហើយបាទយើងឃើញថាទឹកនេះបាទគឺឈានមកដល់ទៀតហើយបាទមើងទឹកទី3ក៏បានបញ្ចប់រងចាំទស្សនាទឹកទី4អ្នកទឹកចេញក្រៅសង្កេតអមកំពុលនៅប្រដាល់ពុតក្បែរ
ហើយតាមរយៈរូបភាពនៃការប្រកួតប្រសុំគ្រប់ញ្ញាជូនដល់បងប្រុសកៅសឹមជាពិសេសបាទហើយអរគុណបងដែលជាអ្នកចាកតែងតែគ្រប់គ្រងហាងអរ៉ៃកាហ្វេក៏ដូចជាភោជនីយដ្ឋានអរ៉ៃដែលមានលក់បាយភ្លើងមន់ស្រែសុបឈ្ងុយឆ្ងាញ់ដែលបងបានសរសើរនឹងប្រកបកម្លាំងចិត្តជូនពរបងជោគជ័យគ្រប់ភារកិច្ចទាំងអស់បងបងជាលោតទាត់ជើងក្រោមហើយជួយចូលអោបគ្រីហើយទៀនមកទៀនមកជំរងស្រាំស្រាំប្រុសបាទលោកកញ្ញាក្រានរុញទប់ដើម
Ôi lục chú mình chôn tự hai lãng chú con bắt đầu chú con mà bình. Bà sống bởi cháy ở trong cung mà tốt cho bà. Bà ba đấy là xong khăn đường cả thăm mình chơi về những khai. Tốt xa đám bà đâu xa bình đi xa bọn. Tốt xa về xong xa đám bà giúp sống bởi cháy. Tốt xa đám bà bởi cháy. Tốt xa về xong lục. Tốt con chọp chân ô mà tốt chân cao. Khao con kia mới tốt xa đám bà bình. Tuat seram, song seram, tapi ini kau tuat seram, song kap cuy mau bin pot, oh hi. Ya, tung tuk macam, tuat seram, song seram, tapi ini, oh hi, balang di kong cuy, sebajai, ba tuk jengkong cua apa, hiya menang sepuan minaka, min. Tuat seram song cuma ini tuan, bah. Tuat seram song cuma ini tuan. Oi, dah tam tuat seram, bah. Sebajai. Tuat jeng kram kau cuma ini. Lain jeng kong cuma ini lepas sebajai bro. Bah, lemak semun ni aja mai jeng. Tuat cuma ini tuat seram bro. Tuat seram sebajai luk cuman mah sebuan ba tiang mahai tup neng jengong cuman mah rai sebajai menmien akan prae bajai kita jengong ba remai di lung mah semun mong kenal tuat cuman tuat tergong cop run ngoy bukan jeng edit lang mah weng dah teng semnai cop tek tibuan. เดียสนามเด็กไตรโปรนในเกนส์เบิร์กจ็อบไฟเดอร์น้องจูลุงเนี่ยได้สนามบีเกนส์เบิร์กงวยสนามบีละมองเชิงยืดปีสนามบีทอมนาเอ๊ะจงกล่าวอันนี้มาคือเจียโอกาสมาตัวเนี่ยหนึ่งปีตัวเชิงจะกองจอบเชิงแม่ตัวประตูอย่างสามมันแม่ บ่จวบจึงนายกะฮะตาจึงมาจะเฮียงในเกฮะเหรอมึงเข้าไปกองมาแข้งมาให้กูมีแต่พลูกี้เว้ยตัวสนามซ้อมสนามตัวเองตะกองโอ้ยดอกพอดเนี่ยตัวสนามซ้อมช่วยกูเว้ย ตัวสนามสองสนามมาไอ้กูนี่มาเด็กเลยเนี่ยมาเนี่ยเบียบจูนยังมาคือเอ็กซ์มาจะเบียบจูนมาคือเจ้ากูสองสักมาสปอนมาชนะปีเลือกมาในสุบิชัยชนะไปเลือกมาลูกจับมุมมาในช่วยปรับมวยมาปีสปอนตัวสนามสุบิชัยตัวสนามลูกช่วยมาในมาปีสปอนหลังจึงกงสนามรบสุบิชัย จงกงช่วยสองสนามมาเป็นสนามรบสุบิชัยจงกงโอสปอนพอดข่าวสนามตะกองโอ้ยลูกช่วยมาได้มั้งปาบจำกูได้ไหม
ដៃរបស់រឿងសុភ័ណ្ឌមកគឺលះហាបាទបាហែបាគឺបាហោងគាត់ស្ដាំគាត់ឆ្វេងខាឆ្វេងទៅជូលអោកគ្រាកឡើងជង្គង់ឆ្វេងរបស់សុបចៃហើយញ៉ាកណ្ដាលផ្ទះស្មានញ៉ៃបំបីចេញពីកែនស្បើកជួយស្រាបៀឡំងឆ្ងាញ់លឺវាស្រាបៀធម្មតាគាត់ស្ដាំត្រូវកងជាប់ជើងអូយកັບខ្មោង លើកអពតចន្ទល់បាក់ជើងក្រាំងណាស់គាត់ស្ដាំទូកជាប់សងស្ដាំមកវិញទៀកជឿនប្រហមអ្នកមិនជឿលោកជឿនស្ដាំស្ដាំមួយទៀតបាទពីស្មន់បាទលើយ៉ាងដាល់បាទនិយាយកំបែក ចលោតួតស្ដាំត្រកងជាប់ទៀតអូយលោកព្រះបាទលើកលំផុតបាទមានអីទៀតមានអីខំទៀតបាទព្រះស្ដាំទៅបច្ច័យតគាត់ដើរចូលខាងស្ដាំឆ្វេងបាទតួតស្ដាំអូយចាប់ទឹកទី 5 ដែរបាទយ៉ាងឱកាសនៃការបដូរអាមាញ់មិញនេះគឺត្រូវបានបាទ កត្រាក់មកវិញមកគឺអត់អាចបដូរបានទេលោកលោកស្រីប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទលោកនេះបានទស្សនាបាទ5គូកន្លងមកហើយបាទអាចវិនិច្ឆ័យបានខ្លះហើយបាទតែឥឡូវនេះបាទ លោកម៉ាក់សមឿនដែលជាអញ្ញាកដាលគឺបានប្រមូលនៅពិន្ទុជូនដល់គណៈកម្មការធ្វើការបុកសរុបនៅវិនិច្ឆ័យថាបង្គោលក្រមឬបង្គោលខៀវជាអ្នកទទួលជ័យជំនះបាទក្រហមឬក៏ខៀវបាទ បង្គោលក្រហមបាទរឿងសុភ័ណ្ឌឈ្នះសុបច្ឆ័យដោយពិន្ទុបាទ